ពេលខ្ញុំសូមបង្ហាញជូននៅ how to use Telegram yes how to find software on desktop and mobile phone how to set up Telegram how to use Telegram how to create group how to create page and how to do the secret chat so the firstly we need to find the software we need to find the software we could go to Telegram Telegram for Windows because យើងប្រើសម្រាប់ Windows យើងយក Telegram សម្រាប់ desktop okay ហើយបន្ទាប់មកយើងចូល Telegram នេះហើយគឺយើងដាក់ get Telegram for Windows តែសម្រាប់ Telegram សម្រាប់ mobile phone គឺយើង go to app you go to we could go to application Play Store or Google Play or App Store យើងអាចដើម្បីយើង download នេះនៅបានណាទាំងជាលោកនេះខ្ញុំសូមបង្ហាញជូននៅការយើង find Telegram desktop person គឺយើង download តាមរយៈយើង search មិននេះណាវាលឿនបន្តិចតែអ្នកនេះអាចសារចុះសារឡើងមើលបានគេឥឡូវនេះយើងមកសល់យើងទាំងអស់21មេចឹងយើងតែជា2មិនទៀតវាហើយហើយហើយយើងនឹងធ្វើការ download ហើយយើងនឹង install វាដល់ពេលដែល download ហើយគឺវាអាចយើង show នៅក្នុង folder ឬ open one done ឬយើង post ឬយើង cancel ណាអញ្ចឹងនៅក្នុងនេះគឺជា app បាទគឺជា app ដែលយើងអាចមើលក្នុង Twitter នៅក្នុងអីបានច្រើននៅក្នុង Telegram ណា fast Telegram desktop គឺយើងប្រើលឿន fast and secure desktop app perfectly since with your mobile phone មានន័យថាយើងប្រើ Telegram នេះគឺយើងប្រើជាមួយនឹងលេខទូរស័ព្ទផ្ទាល់របស់យើងដែលទូរស័ព្ទរបស់យើងប្រើនឹងដែលយើងប្រើ smartphone បានហើយយើងអាចលុបចោលលុបចេញហើយយើងអាចលុបបានទាំងពីរបានទៀតមានន័យថាយើងអាចលុបយើងឆាតជាមួយអ្នកណាយើងលុបបោះនៅក្នុង device អ្នកនឹងបានដូចគ្នាបានន័យថាលុបបានទាំងពីរក៏បានលុបបានតែមួយក៏បានវាខុសពី Messenger ឬក៏ខុសពី WhatsApp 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 យើងបានដូចជា LINE ដូចជាអីផ្សេងៗហ្នឹងគឺយើងបានតែនេះដូចជា LINE ដូចជា WhatsApp អីផ្សេងៗហ្នឹងគឺយើងបានតែឆាតហើយយើងលុបយើងលុបបានរបស់យើងឯងបានន័យថានៅក្នុងផ្សេងៗដែលយើងក្នុងក្រុមឬក្នុងអីហ្នឹងគឺមើលបានដូចគ្នាអញ្ចឹងនៅឃើញបាទដូច្នេះចិត្តហើយហើយទៀតខ្ញុំនឹង install ហើយ set up ឲ្យអ្នកនរខ្ញុំមើលបាទអញ្ចឹងវគ្គដំបូងនេះគឺយើង have to find software on desktop and mobile phone okay អញ្ចឹងយើងចប់វគ្គទី1ហើយគឺយើងបាន find វាហើយហើយយើងកំពុង install វានៅក្នុងនេះបាទអូខេបើចប់ពីហ្នឹងគឺខ្ញុំនឹងប្រាប់អំពី how to set up the
telegram that is set up with me. Okay. So now you ban hay you chap làm set up telegram. ពី set up telegram ហើយខ្ញុំប្រាប់អំពីរបៀបប្រើរបស់វាគេឆាតវាមិនគេ add friend ឬក៏វាឆាតទៅអ្នកណាវាមិនមែនទេទៅតដៃគូយើងហ្នឹងគឺមាន telegram ដែរបើយើងឆាតទៅ telegram វាបានណាខ្ញុំនិយាយអ្នកណានឹងចាអូខេណាសោតែ1 second 2 secondcomplete ហើយអញ្ចឹងយើង open វាយើងចូលក្នុង folder អីគេយើងបើកក្នុង folder ដែលយើងបាននេះមកនេះបាទយើង click លើវាដើម្បី install ណាអញ្ចឹងទី1យើងចូលដល់ how to set up ណា how to set up គឺយើង click លើវាពីរដងឬយើង right click ហើយយើង open បាទឬយើង open ណាហើយវាចេញចេះយើង click run មកយើងគិតពីអូខេយើងអាច select language ដែលយើងចង់បានជាសារអីយើងចង់បានយើងគិតអូខេមកហើយយើង install នៅលើអីយើងបិទពាក្យណិចមក then create start new folder my create ទេ my create នឹងទេយើងអាចមកយកនឹងទេយើងគិតណិចតែម្ដង create desktop yeah យើងត្រូវគិតបង្កើតវាហ្នឹងដើម្បីយើងងាយស្រួលដើម្បីចូលហើយបន្ទាប់មកយើងចុចពី install មកណាអូខេឡាន Telegram មកពេបចាប់ហ្នឹងអូខេនេះចាប់ដល់ណាហ្នឹងរូបរាងវាមានប៉ុណ្ណឹងយើងអាចคลิก start messaging បាទនេះយើងត្រូវដាក់លេខបើនៅ Cambodia យើងคลิก Cambodia ហើយយើងពុតលេខរបស់យើងទៅណាคลิกไหนมาอันนี้ទៀតវានឹងផ្ញើលេខកូដចូលក្នុង desktop នៅក្នុងនេះរបស់យើងបាទ76410ឃើញអញ្ចឹងនេះយើងបាននេះហើយគឺបានន័យថាយើងអាចប្រើបានអូខេយើងអាចប្រើបានណាបាទយើងអាចប្រើវាបានហើយបាទនេះថាយើងអូខេឃើញទេបាទនេះអញ្ចឹងអ្នកដែលមាន Telegram ដូចគ្នាយើងមាននៅក្នុងលេខទូរស័ព្ទដែលគេប្រើដូចគ្នាគឺយើងអាច add គេនៅក្នុងហ្នឹងឬក៏យើង search នៅក្នុងនេះបាទនេះ Telegram មានស្រាប់ហ្នឹងនេះដោយសារនៅក្នុងទូរស័ព្ទដៃខ្ញុំមានស្រាប់មើលមិនវាអត់មានទេយើងយើង set up យើងដូចធ្វើដូចគ្នាមិនអញ្ចឹងបាទអូខេអូខេឥឡូវយើងចូលដល់ how to use telegram អូខេ how to use telegram អញ្ចឹងបន្ទាប់ពីយើង set up ហើយគឺយើង chat បាទឧទាហរណ៍ថាឥឡូវខ្ញុំ chat ទៅជាមួយក្រុមគ្រួសារខ្ញុំណា chat ជាមួយក្រុមគ្រួសារខ្ញុំ
នេះឃើញខ្ញុំឆាតទៅជាមួយនេះអូខេអញ្ចឹងយើងឆាតយើងគ្រាន់តែវាយឆាតទេមកនេះអូខេយើងចូល Hello are you យ៉ាងមកអញ្ចឹងវាទៅហើយវាឃើញនៅក្នុងក្រុមនឹងទាំងអស់ហ្នឹងវាឃើញនៅក្នុងក្រុមនឹងទាំងអស់ហើយហើយបន្ទាប់មកយើងគេឆ្លើយមួយយើងចឹងឡាអ្នកសាក់កូនណាអីគាត់ប្រើ Telegram ដែរឃើញនេះនិយាយទៅឲ្យតែលេខទូរស័ព្ទរបស់យើងសេវចូលហើយគេប្រើ Telegram ដែរគឺវាចូលនៅក្នុងអូតូម៉ាទិកហ្មងយើងអាចឆាតទៅបានណាហ្នឹងហើយអូខេឬក៏យើងចង់បង្កើតក្រុមឬក៏នេះ contact របស់យើងនេះ contact របស់យើងមានណាខ្លះនៅក្នុងលេខទូរស័ព្ទដៃរបស់យើងយើងចង់ឆាតទៅអ្នកណាក៏បានដែរឧទាហរណ៍ថាបាទឧទាហរណ៍ថានៅក្នុងហ្នឹងមានច្រើនណាស់នេះបាទយើងអាច say hello bro how are you អញ្ចឹងទៅពីហើយនេះអ្នកនេះមួយអញ្ចឹងអូខេឬក៏យើងចូលអីផ្សេងទៀតបាទ contact របស់យើងនេះបាទបាទមានច្រើនណាហើយយើងចង់ add contact យើងចុចនេះមកអូខេអូខេឥឡូវនេះខ្ញុំហើយយើងចូលដល់ how to create group ណាយើងចូលដល់ how to create group អូខេអញ្ចឹងនៅក្នុង Telegram យើងសម្រាប់ how to create group យើងត្រូវធ្វើម៉េចយើងបើក Telegram របស់យើងមកហើយយើងចូលកន្លែងនេះមកបាទចូលមកសារទៀតយើងចូលកន្លែងនេះសញ្ញានេះហើយយើងចូល new group អូខេខ្ញុំដាក់ group name មកណាដាក់ group name name group មកទីហោថាយើងអាចដាក់ថា group by site by group ណា by group នេះនេះ by group ហ្នឹងយើងដាក់ជារូបហ្នឹងហ្មងក៏បានដែរដាក់ជាអក្សរហ្នឹងហ្មងក៏បានដែរយើង by ទៅវាចេញ by ឲ្យយើងច្រើនទីហោណាឬយើងដាក់អីក៏បាននៅក្នុងនឹងច្រើនណាយើងចូលលេខមកហើយយើង add friend យើង add friend នៅក្នុងហ្នឹងណាបាទយើង add friend ទីហើយយើងដាក់ok យើងទីហោដែលយើងដាក់មួយអមរាយ៉ាងទៅខ្មួយទៅខ្ញុំមួយចឹងណាហើយយើងដាក់ណាមួយទៀតអ្នកណាមួយទៀតចឹងទៅអូនបងរបស់យើងឬក៏អ្នកណាយើងអាច add ទៅចេះតែ add ទៅពីហោថាយើងណាយើងអាចដាក់បងស្រីយើងអីមួយទៀតទីហោហើយយើងអាចដាក់អ្នកណាមួយទៀតចឹងទៅបាទពីហោបុរាណមួយទៀតយើង create group មកយើងចុច create មកវាបានមួយ group យើងអូខេយ៉ាងនេះគឺ group របស់យើង group ជីកង់អូខេខ្ញុំឆាតទៅហើយ Hello អីចឹងទៅនៅក្នុងហ្នឹងគឺនេះចង់ខ្ញុំអត់ហ៊ានឆាតទេដោយសារយើងបង្កើតក្រុមដោយអត់ប្រាប់ពីមុនចឹងណា You have create group បាទនេះ You have create group can have group can have up to 200,000 សមាជិក persistent chat history public link site asអីចឹងទៅ admin fit different size អញ្ចឹងពេលដែលយើងបង្កើតក្រុមនេះបានន័យថាយើងនឹងជា admin យើងជា admin ក្នុងក្រុមរបស់យើងមាន3 4អ្នកអញ្ចឹងយើងអាចបង្កើតថែមដល់យើងចុចកន្លែងនេះណាហើយបន្ទាប់មកយើងចង់ delete ឬក៏ leave ក្រុមនឹងចេញ
យើងចង់បង្កើត poll បង្កើតអីបាននៅក្នុងនឹងទាំងអស់ manage group នេះ manage group យើងអាច permission administrator member ពីហោណា permission យើងអាច what can member of this group do បាទបង្កើត group ហើយយើងមាន permission នៅក្នុងនឹងវា send message send media ទៅណាយ៉ាងទៅបាទបានប៉ុណ្ណឹងហើយយើងឲ្យគាត់ធ្វើអីផ្សេងទៀតបាននៅក្នុងនឹងប៉ុន្តែ admin គឺមានសិទ្ធិតែដល់ admin មានសិទ្ធិតែយើងក្រៅពី admin បានយើងអាចនៅក្នុង group Thai private មានទៀតអញ្ចឹងមាន public group private group people can only join if they are at or have the admin anyone can find the group inយើងអាចคลิกយើង2បើคลิกយើង public group បានន័យថា group ហ្នឹងគេអាចឃើញហើយគេចង់សុំចូលរបស់យើងបានណាតែបើ private group គឺបានតែយើងប្រហែលអ្នកទេអូខេអញ្ចឹងយើងប៉ុណ្ណឹងទៅហើយរបៀបបង្កើត group ហ្នឹងឥឡូវយើងចង់លុប group ហ្នឹងចេញ delete ហើយលឺមកនេះI assume you want to delete all messages so you action cannot be undone ណានេះបាត់ហើយបាត់ហើយក្រុមនេះបាត់ហើយអត់មានទៀតទេអូខេហ្នឹងហើយអាហ្នឹងបង្កើត group មួយទៀតគឺ how to create page បាទ how to create page យើងត្រូវធ្វើម៉េចដំបូងយើងចូលអាហ្នឹងនេះគ្នាហើយមានមែន page ទេ channel សុំទោសណាខ្ញុំច្រឡំ channel page channelចូលឡើងមក channel name ឈ្មោះអី bye បាទ bye អញ្ចឹង bye ហើយយើងដាក់ description របស់យើង channel ដូចនៅក្នុង YouTube ដែរយើងដាក់ description bike cycling អីចឹងទៅ cycling for health and environment ចឹងទៅហើយយើងdescription វាមានច្រើនយ៉ាងណឹងវាមានតែប៉ុណ្ណឹងទេណាហើយយើង create មកអូខេ public channel private channel public channel ហើយថាគេអាចចូលមកយើងបានហើយ link យើងអាចបង្កើត link នៅក្នុងនឹងបានហើយយើងអត់ទេយើង click skip ទៅឬក៏យើង save អីចឹងណាហើយយើងអាច add member ចូលក្នុងនឹងឃើញ channel យើងអាច add member ចូលក្នុងបានប៉ុន្តែសមាជិកអត់អាចធ្វើអីបានទេโอเคនេះទីហោរហើយឥឡូវយើង add អ្នកណាចូលអញ្ចឹងទៅម្នាក់នេះមួយបាទនេះមួយអញ្ចឹងទៅហើយបាទទីហោថាអ្នកណាម្នាក់ទៀតនៅក្នុងនឹងមួយទៀតមកទីហោមួយនេះមួយគូទៀតនោះយើងអាច add ចូលទៅអូអញ្ចឹងយើងមានច្រើននៅក្នុងនោះមានសមាជិកច្រើនសមាជិកមាន4នាក់នេះមាន4អ្នកហើយនៅក្នុងខាងហ្នឹងគឺយើងក្នុង channel មួយនេះបានន័យថាយើងគ្រាន់តែ channel មួយហ្នឹងគឺយើងគ្រាន់តែអាចupload ឬក៏យើងដាក់អីផ្សេងផ្សេងនៅក្នុងហ្នឹងហើយយើងឆាតយើងអីយើង say hello hi អីចឹងទៅហើយយើងអាចដាក់អីផ្សេងផ្សេងបានបាទ create poll
add សមាជិកឬក៏ manage channel យើងអាចបង្កើតនៅក្នុងនោះបានអីបានទាំងអស់ admin នេះមានមួយសមាជិក remove user អីហ្នឹងគឺយើង delete channel អីគឺយើងអាចធ្វើបានអីទាំងអស់អូខេអញ្ចឹង channel ហ្នឹងខុសពី group យើងឆាតចុះឆាតឡើងបាន channel នេះបានន័យថាយើងចង់បង្កើត page ឬក៏បង្កើត channel មួយដើម្បី upload រឿងរ៉ាវរបស់យើងអីផ្សេងផ្សេងហើយចង់ឲ្យគេឃើញអញ្ចឹងណាហើយគេក៏អាចមានសិទ្ធិលីវ channel បានដែរអូខេអញ្ចឹងនឹងគឺជា how to create channel បាទណាហើយអញ្ចឹងឥឡូវនេះខ្ញុំ delete វិញខ្ញុំគ្រាន់តែជាឧទាហរណ៍ទៅ lead channel ឬក៏យើងចូល manage channel យើងអាចចូលពាក្យ delete channel ទៅអូខេយើង delete ចោលណាអូខេមួយទៀតចូលដល់ how to make secret chat ទៅមក how to make secret chat how to make secret chat ទីហោះថាឬយើងចង់ chat ជាមួយអ្នកណាម្នាក់ដោយ secret យើងទៅធ្វើមកអូខេឥឡូវជាមួយខ្ញុំរៀបមួយសិននេះមកសានជីងហោះឥឡូវខ្ញុំចង់ secret chat ជាមួយកូនខ្ញុំខ្ញុំត្រូវធ្វើមិនណាអញ្ចឹងយើងត្រូវអូខេយើងត្រូវចូលទៅក្នុងនេះហើយចូលសញ្ញាហ្នឹងមកណាហើយយើងចូលទៅក្នុងណូអត់តទេ secret chat ចូលទៅក្នុងនេះយើងចូល setting យើងចូលពាក្យ chat setting secret chat ទៅជាអត់មានទេនៅក្នុងអេបនេះហើយជាមាននៅក្នុងទូរស័ព្ទដៃឬក៏អេប iPad iPhone នៅក្នុងនេះយើងចូលនៅក្នុងSecurity នេះនេះយើងអាចឡូវយើង iPhone ហើយគឺអូខេអញ្ចឹងខ្ញុំសូមអធិស្ស្រ័យវាធ្លាប់មាន secret chat មួយប៉ុន្តែឥឡូវនេះយើងបាត់ secret chat ប៉ុន្តែខ្ញុំសូមជម្រាបជូនមួយវិញទៀតគឺយើងអាច delete បានថាយើង delete clear history នេះ history នេះស្រួលហ่ะយើងចង់ clear ទាំងពីរយើងចង់ clear របស់យើងយើងចង់ clear history នេះយើងចង់ I usually want to delete all message history with my Samsung ហ្នឹងទៅ the action can this action cannot be undone មិនថាអត់មកវិញទេប៉ុន្តែយើងសួរថា also delete from my sap yeah យើង clear នេះមកហើយយើងទៀត delete គឺ delete ទាំងអស់ទាំងក្នុង device របស់គាត់ហើយរបស់យើងតែបើយើងអត់ clear នឹងទេបានន័យថាលុបនៅក្នុងតែរបស់យើងទេយើង delete មកយើងទៅទាំងអស់ហ្នឹងហើយនៅក្នុងនេះយើងមាន secret chat មួយដែលខ្ញុំធ្លាប់ប្រើហ่าឥឡូវហ្នឹងវាបាត់តែជាវាដកចេញតែ Telegram ដកចេញក៏មិនដឹងដែរបាទអរគុណច្រើនមានប៉ុណ្ណឹងអញ្ចឹង secret chat នេះប្រហែលជាមាននៅក្នុង app go to app go
go to mobile phone, mobile using ហ្នឹងហើយអញ្ចឹងមានប៉ុណ្ណឹងអរគុណច្រើនសម្រាប់ Telegram សូមអ្នកនរអគ្នាអធិស្ឋានមានកំហុសឆ្គងអីទៅខ្ញុំមានជំរាបជូនតែប៉ុណ្ណឹងហើយបាទអរគុណច្រើន